មកបែបអភិជនទៀតហើយបងបងដែលលេងម៉ូដខោអាវច្បាស់ជាដឹងហើយថាប្រភេទម៉ូដហ្នឹងដាំត្បូងអញ្ចឹងគឺវាថ្លៃប៉ុណ្ណាប៉ុន្តែ page ពីដោ fashion ណានៅតែរក្សាតម្លៃដ៏សមរម្យជូនអតិថិជនប៉ុន្តែគុណភាពគឺទ្វេដងហ្មងសាច់បើមិនស្អាតស្លៀកមិនមាំមិនហាប់ហើយបើស្គៀបលមាស់អីបងបានទិញតាមម្ដងគឺឈប់ទិញបងចំណាំមុខអ្នកលក់ហ្នឹងឈប់ទិញទៀតបងហេតុអីបានអ្នកលក់ហ្នឹងហ៊ាននិយាយដល់ថ្នាក់ហ្នឹងព្រោះថាអ្នកលក់នេះគឺជឿជាក់លើអីវ៉ាន់ដែលខ្លួនឯងយកមកលក់នេះគឺជឿជាក់សាហាវហ្មងអត់មានអីពិបាកមើលទេបងខ្ញុំថតឲ្យផ្ទាល់ផ្ទាល់នេះកាត់រៀងចុះឡើងដើរទៅដើរមកបងមើលសាច់អីវ៉ាន់មើលឡើងឲ្យលាស់ផលអញ្ចឹងនេះសួរថាឲ្យពិបាកស្លៀកអត់មិនអញ្ចឹងហើយបាន page ខ្ញុំមករក្សាបានម៉ូយចាស់គឺច្រើនមែនតើរាល់ថ្ងៃនេះលក់ដាច់ខ្លាំងគឺម៉ូយចាស់ហ្នឹងព្រោះថាធម្មតាគេទិញដំបូងគេទិញសាអេដល់ពេលគេដឹងគុណភាពគឺគេទុកចិត្តគឺគេទិញរហូតហើយអញ្ចឹងហើយទៅ page ពីដោ fashion គឺរក្សាគោលការណ៍ស្មោះត្រង់ជូនភ្ញៀវផ្ដល់ទំនុកចិត្តនិងមានទំនួលខុសត្រូវខ្លាំងស្អាតណាស់បងអើយឈុតនេះបដិញត្បូងមកអូយនិយាយទៅហាយហ្មងហើយពេញខ្នាតល្អណាស់ខ្ញុំស្លៀកឡើងកប់សិតណាគូតខោអត់មានតល់ទេធានាជូនគូតខោគឺជ្រៅល្អភ្ញៀវ1ម៉ែត្រចិត្តក៏ស្លៀកបានដែរសម្រងអាវគឺគ្របលើគូតចិត្តល្អហ្មងហើយសូមបញ្ជាក់ជូនបងប្អូនឈុតនេះគឺ free size ខ្ញុំអត់មានលេខតូចលេខធំអីទេគឺ free size ពីគីឡូ55រហូតទៅដល់គីឡូ75ទៅ80គីឡូហើយបើបងបងចូលចិត្តបែបបលងបលងដូចខ្ញុំថតនេះបងត្រឹមគីឡូ55ទៅ60អីយកទៅគឺប្រហាក់ប្រហែលខ្ញុំថតខ្ញុំអ្នកថតផ្ទាល់គឺខ្ញុំគីឡូ55កម្ពស់1ម៉ែត្រ63ប៉ុន្តែបើបងបងអត់ចូលចិត្តបែបបលងបលងទេតោះតែយកទៅបញ្ចូលបន្ថែមតាមរូបរាងយើងចឹងណាសេរីមកត្រូវរាងយើងស្អាតចឹងទៅចាបងហើយជាពិសេសហើយមាន promotion យកពីរឈុតគឺ free សេវាកម្មដឹកជញ្ជូនជូនទាំងខេត្តទាំងក្រុងសាច់អីវ៉ាន់គឺថតផ្ទាល់ផ្ទាល់ធានាថានៅក្រៅនៅក្នុងដូចគ្នា100%ហើយស្អាតគ្រប់ពណ៌ចង់និយាយថាអូយបងបើខ្ញុំជាអ្នកទិញវិញក៏ខ្ញុំពិបាករើសដែរដឹងយកពណ៌ណាទេសិតតែកំពូលពណ៌ហ្មងនិយាយទៅតែចង់ប្រាប់ថាបងអូនអត់នៅច្រើនទេឥឡូវហ្នឹងគឺថាដាក់បោះដុំចង់អស់ហើយអញ្ចឹងមួយមួយបើសិនជាត្រូវការកំងបោះដុំរាយអីអាចដាក់វឺតវឺតមកតិចទៀតគឺអស់ stock ហើយ page ខ្ញុំគឺអស់ឲ្យបានលឿនណាស់មួយប្រចាំគឺគាត់ដឹងហ្មងអញ្ចឹង chat លឿនលឿនណា។